So slide so slide I cannot hear You? Oh, it's okay. It <laughs> Thanks. Thanks. Poor. Come, I ready. របស់យើងខ្ញុំនឹងធ្វើការចែករំលែកទៅលោកពួរមែនទាំងអស់នេះសូមជម្រាបសួរសូមអរគុណដែលអស់លោកទាំងអស់គ្នាដែលបានមកចូលរួមដើម្បីរៀនអំពី iReady ខ្ញុំនឹងចែករំលែកនៅលើ screen អឺនេះគឺជា iReady Family អឺនេះគឺជាវគ្គ របបយេងហើយយើងនឹងធ្វើការបង្ហាញពីកម្មវិធី iReady យើងចង់ឲ្យដឹងថាលក្ខណៈវិនិច្ឆ័យនៃរបបដំណើរការរបស់យើងវានឹងដំណើរការតាមរបៀបណាខ្ញុំនឹងចាប់ដើមថាតាតកម្មវិធី iReady គឺជាអ្វី iReady iReady គឺជាកម្មវិធីដែលមាននៅក្នុងតាម online ដែលជួយដល់សាស ហើយនឹងជួយដល់គ្រូដើម្បីអឺតាមដាននឹងការលូតលាស់របស់របស់សិស្សអឺក្នុងពេលរៀនក្នុងឆ្នាំហើយយើងនឹងឲ្យគ្រូបង្រៀនបានជួបជាមួយសិស្សរបស់ខ្លួនហើយនឹងផ្ដល់ចិត្តទំនៃយើងនឹងចំណាយពេលវេលាបន្តិចបន្តួចដើម្បីរៀនសិក្សាពីកតានៃកម្មវិធី I Ready IREDD គឺជាកម្មវិធីស្តង់ដារមួយតេទួលនឹងកម្មវិធីរៀនអាននឹងគណិតវិទ្យាគឺដាក់បញ្ចូលគ្នាអឺតេទិននឹងការបង្ហាត់នៅក្នុងថ្នាក់រៀនកម្មវិធី IREDD នឹងគឺជាការវាតម្លៃមួយនិយាយអំពីការរៀនសូត្ររបស់សិស្សដែលចាប់ពីកម្រិតថ្នាក់មតេយ្យឋានដល់ថ្នាក់ទី2និយាយអំពីចំណេះខសហើយនិងចំណុចខ្លាំងតេទិននឹងការសិក្សារបស់គេហើយនឹងបង្កើតជាអឺ គោលដៅមួយដែលសិស្សអាចទទួលយកបានដើម្បីនាំគេឈ្មោះទៅរកការលូតលាស់ក្នុងការរៀនអានឲ្យបានស្ទាត់កម្មវិធី I Ready គឺផ្ដល់សិស្សនិងគ្រូដោយនៅទិន្នន័យមួយដើម្បីបញ្ជាក់ពីសមិទ្ធផលដែលសិស្សបានធ្វើជានិងផ្ដល់ជាទុនធានទៅដល់គ្រូហើយនិងសិស្សដើម្បីមានការលូតលាស់ក្នុងថ្នាក់ អកម្បតិអាយរេឌីគឺជាការធ្វើテសមួយដែលផ្ដល់ទៅឲ្យគ្រូដើម្បីអទទួលយកអត្រណៃដើម្បីធ្វើឲ្យមានការសម្្រាច់ទៅលើសេចក្តីត្រូការរបស់សះគោលដៅនៃការធ្វើテសនេះដើម្បីធ្វើយ៉ាងណាដើម្បីជួយសះដើម្បីឲ្យសះនឹងអទទួលបានបន្ទុកមួយ អឺកថាខណ្ឌនេះគឺដើម្បីធ្វើយានាដើម្បីឲ្យគ្រូអឺផ្ដល់ការបង្ហាត់ណាមួយដែលត្រឹមត្រូវដែលយោងទៅតាមសេចក្តីត្រូវការនិងចំណិតខ្លាំងរបស់សិស្សសិស្សចាប់ដើមអឺទី1អឺដែលមានកម្រិតធ្នាក់1ដែលលើសពីកម្រិតធ្នាក់ឲ្យគេរៀនហើយបើសិនជាសិស្សណឹងឆ្លើយសំណួរត្រូវឬក៏មិនត្រូវគឺអឺ តេស្តហ្នឹងគឺនឹងនាំត្រួការធ្វើលំហាត់មួយទៀតដែលមានកម្រិតលំបាកឬក៏ក្រោមហ្នឹងគឺការធ្វើតេស្តហ្នឹងគឺយោងទៅតាមសក្តិសមឆ្លាតតອບរបស់សិស្ស50%នៃចម្លើយដែលត្រូវហើយនឹង50%ទៀតដែលធ្វើខុសការប្រកួតតេស្ត IQ នេះគឺនឹងដាក់កម្រិតមួយទៅលើសិស្សក្នុងផ្នែករៀនអាននិងផ្នែកគណិតវិទ្យា ព័ត៌មានដែលទទួលបានមកពីដំណើរការនេះធ្វើឲ្យកម្ពុជា IDD នេះបង្ហាញថាតាមមូលដ្ឋានអ្វីបានជាសិស្សមានការលំបាកដូច្នេះលោកគ្រូនិងអបអរការបង្រៀនឲ្យសតាមតាមការចេះដឹងរបស់សិស្សសំណួរខ្លះគឺលំបាកសិស្សសំណួរខ្លះគឺស្រួលសំណួរខ្លះគឺសមនឹងកម្រិតចេះដឹងរបស់សិស្សហើយយើងប្រមូលបានព័ត៌មាននេះដើម្បីបដោត ការបង្ហាត់តទៅតាមកម្រិតរបស់សះតើអស់លោកអាចធ្វើអ្វីខ្លះដើម្បីជួយត្រៀមខ្លួនកូនឲ្យធ្វើតេស្ត diagnostic នេះអធ្វើឲ្យអស់ពិចិត្រអជួចូលលึกទៅជិតខ្មែងឲ្យគេធ្វើឲ្យអស់ពិចិត្រកុំបង្ខំគេពេកហើយត្រូវឲ្យក្រដាស់និងខ្មៅដៃឲ្យតគេហើយឲ្យគេគេងលក់ឲ្យបានស្រួលបួលហើយញ៉ាំឲ្យឆ្អែតស្រស់ស្រូប hd ហើយកុំឲ្យបដិដអារម្មណ៍ទៅលើសំនួរណាដែលគេមិនដឹងត្រូវប្រាប់ឲ្យគេដឹងថាអឺគឺគេអាចធ្វើសំនួរឲ្យបានត្រូវតពាក្យកដាល់ទេអឺត្រូវអឺក្រុមពេលវេលាឬក៏សាសនាដែលត្រូវការពេលវេលាយូរក្នុងការធ្វើតេស្តតើអឺ compety already នេះគឺជួយឲ្យគ្រូទទួលបានតិន្ន័យមួយដែលច្បាស់លាស់ហើយជួយសះ ចូលទៅក្នុងកម្មវិធីធ្វើតេស្តអឺគឺគេនាំសេះចូលទៅក្នុង dashboard អឺដែលមានកម្រិតត្រាក់២មតិយដ្ឋានត្រាក់ទី12តើឯងសមនុសសួរថាតើឯងធ្វើកិច្ចការនៅក្នុងសាលាឬក៏វៃហើយដូចណាស់បើសិនជាធ្វើតេស្តនៅឯសាលារៀនចុច yes ហើយបើសិនជាធ្វើនៅប្រទេសចុច no បន្ទាប់មកចុចប្រອບពួរបៃតងដើម្បីធ្វើតមុកទៀត បតាមមកទៀតចចកម្មវិធីរៀនអានឬកម្មវិធីគណិតវិទ្យាបើសិនជាធ្វើខាងការរៀនអានគឺចុចសុភៅហើយបើសិនជាធ្វើខាងគណិតវិទ្យាគឺចុចទៅលើសញ្ញាជាគណិតវិទ្យាបតាមមកយើងចុចពុបៃតដើម្បីចាប់ផ្ដើមក្នុងការធ្វើតេស្តដែលបានដាក់បង្ហាញនៅក្នុង screen នេះស្រាប់ ប៉ុន្តែចិច្ចទៅប្រອບបៃតងក្មេងនឹងមើលវីដេអូដែលពន្យល់ពីការធ្វើテស្ដ diagnostic នឹងហើយនៅពេលដែលមើលវីដេអូហ្នឹងគឺត្រូវតែចិច្ចចំណិចដែលបង្ហាត់យើងរៀនអំពីឧបករណ៍ផ្សេងៗដែលយើងត្រូវការរៀនដើម្បីធ្វើテស្ដគឺគេត្រូវតែចិច្ចគ្រប់ចំណុចទាំងអស់ក្នុងការមើលវីដេអូសិនមុននឹងចាប់ដើមធ្វើテស្ដ សះរបោះអ្នកនឹងទទួលសាមឧត្តនិយថាអបអសាទោនៅពេលដែលគេបានធ្វើតេស្តនឹងជាប់ហើយនៅពេលដែលសះបានធ្វើតេស្តនឹងជាប់គឺលោកគ្រូនឹងទទួលបានតំណែងមួយដែលប្រាប់ឲ្យគ្រូដឹងថាសះគឺត្រូវការរៀនពីចំណេះដឹងណាស់ខ្លះដែលជាចំណេះខើរបស់គេ កម្ពវិធី already គឺធ្វើលក្ខណៈវិនិច្ឆ័យមួយដើម្បីផ្ដល់ជាតនន័យអំពីសិស្សអំពីចំនួនដែលគេត្រូវការគ្រូនឹងផ្ដល់ជារបាយការណ៍នៃលទ្ធផលដែលសិស្សបានធ្វើអឺតនន័យនេះគឺនិយាយពីលទ្ធផលចតូតទៅឲ្យឲ្យនឹងលទ្ធផលមួយចំនួនទៀតឲ្យប្រាប់មកប្រាប់គ្រូថាសិស្សមួយនាក់មួយដែលគេអាចបាន ការធ្វើបាននោះគឺជាចំណុចដែលគេត្រូវការរៀនខាងផ្នែករៀនអាននិងផ្នែកគណិតវិទ្យាគឺនឹងប្រាប់គ្រូឲ្យគេបង្ហាត់មេរៀនណាដែលយងទៅតាមសក្តីត្រូវការរបស់សិស្សហើយបន្ទាប់មកនឹងផ្ដោតជាការណែនាំដល់គ្រូផ្សេងផ្សេងទាក់ទងនឹងការបង្ហាត់ទៅលើសិស្សរបៀបនៃការបង្ហាត់សិស្សនៅ so uh i ready ដែលនាយកអំពីរបាយការណ៍សម្រាប់ក្រុមព្រុសាដែលមានបលព្រាខ يو គឺចង្អិចគេចង្អោប្រាប់ថាសិស្សនឹងបានធ្វើテសល្អក្នុងកម្រិតណាក្នុងការធ្វើテសផ្នែកនេះមួយនេះមួយដោយប្រាប់ពីចំណុចហ្នឹងដោយមានគូជាពួរបៃតងឲ្យវាប្រាប់ថាតាសា នឹងធ្វើបានកម្រិតណាបើប្រៀបធៀបទៅនឹងសិស្សផ្សេងទៀតដែលមានកម្រិតធ្នាក់ដូចគ្នានឹងអសិស្សនីមួយៗមានចំណុចខ្លាំងនិងចំណុចដោះដាលខខគ្នាដូច្នោះវាជាការសំខាន់ណាស់ដែលយើងដឹងថាតាសិស្សរបស់យើងឬក៏កូនរបស់យើងនឹងស្ថិតនៅក្នុងកម្រិតកម្រិតណាមួយអីអា គឺខាងចំណិតនីមួយនីមួយហ្នឹងគឺជួយឲ្យគ្រូហ្នឹងអាផ្ដោតទៅលើការបង្ខិតរបស់គេទៅតាមចម្រិតខ្សៅរបស់គេដែលគេមានអឺយើងនយាយពីទុនធានដែលកម្មវិធី i redeem សម្រាប់ធ្វើការគ្រប់គ្រងកម្មវិធី i redeem family center គឺជាមណ្ឌលអឺដែលមានកិច្ចហត្តពពុទ្ធនៅខាងក្រោមនេះនៅពេលដែលកូនរបស់យើងចិច្ច ចូលទៅក្នុង already ហើយចុចទៅលើ module family center ហើយចុចនៅខាងស្ដាំ dashboard ហើយនៅខាង module kruza ហ្នឹងយើងអាចចុចទៅលើចុច globe ដើម្បីផ្លាស់ប្ដូរភាសាមានភាសាចំនួន14នៅក្នុងហ្នឹងអឺតសំណួរដែល already សួរហ្នឹងគឺមានសំណួរໄວខ្លះ យើងអាចចុចទៅលើខ្លាញ់ការណែនាំរបស់ Family Guy គឺនឹងជួយឲ្យយើងមានការយល់ដឹងពីកម្មវិធី iReady នេះហើយបានច្បាស់លាស់ហើយនឹងជួយកូនរបស់យើងខុងផ្នែករៀនអាននិងគណិតវិទ្យាហើយមានវីដេអូជួយយើងឲ្យមានការយល់ដឹងពីកម្មវិធី iReady ពីលទ្ធផលរបស់វាហើយចុងក្រោយគឺមានធនធាន សម្រាប់អរអស់លោកដឹងមានការយល់ដឹងថាលទ្ធផលនៃការធ្វើតេស្ត Iridi របស់កូនហ្នឹងគឺយ៉ាងមិនដែរហើយវានឹងពន្យល់អំពីរបាយការណ៍របស់ក្រុមគ្រូសាសហ្នឹងអឺនេះគឺជាផ្នែកខ្លះដែលនិយាយពីលក្ខណៈវិនិច្ឆ័យរបស់ Iridi គឺផ្ដល់ព័ត៌មានអំពីសះដល់គ្រូដល់សាស ហើយដើម្បីធ្វើយ៉ាងណាឲ្យផ្ដាល់ចំនួនទៅលើចំនួនរបស់សិស្សតាមតក្កាអស់លោកអាចជួយកូនរបស់លោកឲ្យគេឲ្យគេធ្វើយ៉ាងណាឲ្យបានល្អតាមដែលគេអាចធ្វើតបបានធនធានដែលគេមានគឺមាននៅក្នុងនៅក្នុងបណ្ឌល Family Center គ so, េមានសម្រាប់ជួយសូមអរគុណច្រើនដែលបានរៀនអំពី already um i diagnostic bonita ខ្ញុំនឹងឲ្យលោកស្រីនិយាយម្ដងសូមអគុណអង់ត ري ាខ្ញុំគាត់មានអពុកមិនឲ្យបានចូលមើលមានក្រដាស form នៅខាងក្រោមនៅខាងក្រោម YouTube មាន link បើសិនជាអស់លោកចង់ដាក់សំណួរនៅក្នុងហ្នឹងយើង យើងនៅមានក្រុម ID របស់យើងឆ្លើយតបទៅនឹងសំណួររបស់អឡុកអឺខ្ញុំនឹងឲ្យ Victoria ជួយរំលេចពរមាននៅសំណួរមួយអឺដែលបានដាក់បញ្ចូលមកដោយគណៈមនាយមួយសំណួរហ្នឹងនិយាយអឺសូថាតាយើងដាក់សំណួរទៅក្នុងឯកសារហ្វូមហ្នឹងប្រុងត្រីហ្វូមហ្នឹងឲ្យរបៀបមិនទៅសូមអរគុណ អបាយដែលយើងចង់ចែករំលែកណាក្នុងនាមជាពុកម្ដាយយើងអាចអឺយើងចុចកន្លែង Parent View ពេលយើងចុចចូលទៅក្នុង Parent View គេហៅទៅ Parent View យើងអាចចុចកន្លែង Assessment and More បន្ទាប់មកយើងអាចចូលទៅក្នុងកម្មវិធី iRead រៀនអានហើយនិង iRead កណិតពជាអឺនិយាយពីលទ្ធផលរបស់កូនរបស់អស់លោក ហើយយើងអាចជួបមើលទៅក្នុងហ្នឹងយើងនឹងដាក់ជាភាសា Spanish នៅថ្ងៃច័ន្ទអសបដាក្រោយដូច្នោះអស់ ਲੋ កអាចចូលជួបមើលក្នុងភាសា Spanish និងភាសាអង់គ្លេសយើងមានសំណួរមួយទៀតខ្ញុំពេញចិត្តនឹងប្រាប់ចំនួនហ្នឹងតត កោតទះ ID នឹងមានពេលក្រោយពេលណាទៀត ID គឺធ្វើមុនដងក្នុងមួយឆ្នាំគឺចង់ឲ្យសិស្សចូលរៀនចូលរួមវគ្គទី1នៅក្នុងខែ10ហើយបន្តមកទៀត ID វគ្គទី2គឺចាប់តាមចាប់តាមចុងខែ1គឺ Diagnostic ទី3នៅធ្វើនៅខែ3 អានអាននៅខែ5យើងនឹងធ្វើការចង្អុលបង្ហាញពីគោលដៅហើយហើយតាមដានការលូតលាស់របស់សិស្សអឺតាអឺលោកចង់ចែករំលែកថាកម្មវិធី IRD នឹងវាមានគោលដៅរបស់វាអឺកម្មវិធី IRD Diagnostic គឺប្រើឡើង សម្រាប់ពិភាកទៅលើបន្ទូតរបស់សះដើម្បីចង្អុលបង្ហាញអណៅអ្វីដែលសះដឹងឲ្យនឹងអ្វីដែលគេត្រូវកားជំនួយបន្ថែមដើម្បីឲ្យ screw ធ្វើកិច្ចការជាមួយសះនោះបង្ហាត់សះនោះទៅតាមសក្តីត្រូវកားរបស់គេដើម្បីធ្វើរោគជំនួយណាដែលសំស្ស្រប់ទៅលើសក្តីត្រូវកားរបស់សះដើម្បីជួយឲ្យពន្លឿនដល់ការសិក្សារបស់គេ យើងឲ្យមានសំណួរចូលមកទៀតអឺតាសះ Iready នេះធ្វើតាស់នៅឯផ្ទះអឺនេះជាសំណួរល្អណាស់នៅក្នុងស្លាឌីសត្រិកគឺគោលដៅរបស់គេគឺឲ្យសះធ្វើតាស់ Iready មូលនឹងគឺយើងបានរកឃើញទីននៃប្រវត្តិនិន័យអឺ ដែលធ្វើតាមស្មារតីផ្ដាល់ព័រមៀនបានច្បាស់លាស់ជាងទៅលឿនសេះដើម្បីចងអលប្រាប់ពីសេចក្តីត្រូការរបស់គេហើយដូចនេះអឺយើងចង់ធ្វើការតាមដានដល់សេះនៅក្នុងពេលដែលគេមកធ្វើតេស្តនៅអស្លារៀនដូចនេះកម្មវិធី Already ហ្នឹងគឺផ្ដាល់ភាពបត់បែនទៅតាមកលតិស័ឲ្យផ្ដាល់ជំរឹះដើម្បីឲ្យសេះធ្វើតេស្ត អបយៃអឺមានសំណួរបន្តទៀតតើមានអ្នកថាសះសះឲ្យអឺតេសអាយរ៉េឌីនឹងនៅក្នុងថ្នាក់ដូចនេះគាត់មានការទទួលខុសត្រូវបើសិនជាស្គឹមយល់សំណួរច្បាស់ឡោះអឺនិយាយពីការធ្វើតេសផ្សេងៗទៀតនៅក្នុងបរិវេណថ្នាក់ដូចនេះគ្រូអឺណអាចឲ្យការធ្វើតេសដូចជាដាក់បន្ទុកផ្សេងៗនៅក្នុងការវាតម្លាយ អាសះតតទៅនឹងការចេះដឹងរបស់សះទៅតាមកម្មវិធីសិក្សារបស់សះយើងតាមទៀងបង្ការជាការធ្វើតេស្តជាចម្បុកទៅតាមកម្រិតធ្នាក់នីមួយៗដែលមានការតាមមើលពីគ្រូខ្ញុំចង់មកថែបន្តិចយើងជួយបុគ្គលធ្វើការដល់គ្រូរបស់យើងហើយវាជាឧបករណ៍មួយដល់គ្រូទទួលបានដែលមានប័ណ្ណពិសោធន៍ ហើយទៅតពូននឹងការធូតេសនេះគឺជាឧបករណ៍មួយទៀតដែលយើងយកមកប្រើដើម្បីចងអល់បង្ហាញពីសក្តីត្រូវការរបស់សិស្សដើម្បីអាចមិនសូមបែរតែជួយឲ្យសិស្សមានការជោគជ័យគឺពន្លឿននៅក្នុងការរៀនសូត្រនេះគឺជាឧបករណ៍មួយទៀតដែលគ្រូមានសម្រាប់សិស្សអញ្ញុំឃើញសំណួរទៅតពូននឹងកម្មវិធីសិក្សាស្រប គោលរបស់ខ្ញុំចូលមកក្រសួងអប់រំឌីស្ត្រិកទី1អការធ្វើតេស្តជំនាញគឺជាអវ័យ1ដែលយើងបានផ្ដល់ជាភាសា Spanish អសំណួរគឺតើតួងនឹងភាសាអង់គ្លេសតើតួងនឹងការរៀនអានអគ្រូខ្លះគឺតាមមើលទៅលើការអានជាភាសាអង់គ្លេសហើយនឹងការធ្វើតេស្តអជាអានជាភាសា Spanish ហើយយ uh, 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 ើងចង់យកមកប្រើនៅក្នុងកម្មវិធីពីភាសាស្របអឺសើក្លាធ្វើテストទាំងពីរភាសាអឺអ្នកខ្លាអានភាសា Spanish ហើយនិង English អឺអឺテストរបស់យើងគឺផ្ដោតទៅលើភាសា Spanish ជាជាជាងភាសា English ហើយអឺចំក្រោយអឺគឺ ຈ ང་ ອາຍມີຊີກໍາລູບັນຫັດຊີພິສາອາຍມີ50%ຊີພິສາສະປາເນຊ50%ຊີປະຊາງເລີຍອ່າສະຫນູມື້ທີຕາແຕ່ຮັບຖືກເທສ Sbark ເຕໃນក្នុងຊ່ວງນີ້ຫນັງໃຫ້គេຫນັງຖືກເທສອ່າຂ້ອຍມັນຈ້ອງຍ່ອຍໃຫ້ບານຄັນຫນັງຊາເດປູອ້າຍເວຫນັງຈາປະທານ យើងមានសំណួរថាតើមានវិធីជាលក្ខណៈមួយទេដើម្បីខ្ញុំជួយកំទួតដល់សិស្សរបស់ខ្ញុំក្រុម ID គឺនឹងចែកនាយអំពីឧបករណ៍នឹងទុនធានផ្សេងផ្សេងដែលឪពុកម្ដាយនឹងប្រយោគមកប្រើជាមួយនឹងកូនខ្ញុំអក្សរនាយបន្ថែមពីខាងផ្នែកបន្ទល់ ក្រុមមណ្ឌលក្រុមគ្រូសាខ្ញុំនឹងចែកនៅក្នុងស្គ្រីនរបស់ខ្ញុំសូមអរគុណឲ្យចំពោះការអត់ធ្មត់អឺអប័យដែរខ្ញុំយើងអាចជួយគ្រប់គ្រងឧបករណ៍របស់យើងគឺយើងអឺនិយាយពីកភេរមជីវនិយាយពីតននីរបស់សះ យើងមាន4 Mondol 4 Family Center នៅពេលយើងចុចទៅខាងក្រោមចូលយកការណែនាំដែលយើងមាននៅខាងនេះដើម្បីចុចជាបច្ចេកាវិទ្យា PDF អឺនិយាយបញ្ចូលកូនថាតន្ត្រីនៃការធួតតាហ្នឹងមានដូចយ៉ាងម៉េចហើយដូចនេះអឺគេនឹងប្រើពីអឺកម្រិតដែលសិននឹងទទួលយកនឹងរៀនអឺ អាក like. the like um, okay, ្នុងផ្នែកណាមួយដែលកូនរបស់យើងត្រូវការជំនួយបន្ថែមឧទាហរណ៍ដូចជាកូនថ្នាក់ទី4ឲ្យត្រូវការជំនួយខាងផ្នែកបរិមានទុនធានដែលគ្រូប្រើនោះគឺដូចជាការធ្វើ homework អខ្ញុំប្រាប់កូនថានៅពេលយើងត្រូវធ្វើយ៉ាងណាខិតខំអរៀនជាមួយគ្នាអខ្ញុំអានជាមួយកូនខ្ញុំនៅពេលយក ឬក៏ធ្វើពេលប្រឡំអឺចុងក្រោយគឺយើងធ្វើយ៉ាងណាដើម្បីជួយសេះរបស់យើងកូនរបស់យើងកូនរបស់ស្រីរបស់ខ្ញុំគឺបន្ទូរបស់នាងគឺនៅក្នុងត្រាក់ geometry ដូច្នេះខ្ញុំនឹងជួយកូនរបស់ខ្ញុំឲ្យបានចិត្តទទួលនឹងការបង្ហាត់ slope ដែលគឺជាកណិតវិជាកម្រិត7 ដូចឆ្នាំខ្ញុំនឹងអឺបង្ហាត់កូនរបស់ខ្ញុំទាក់ទងនឹងការធ្វើ homework ហើយខ្ញុំដឹងឲ្យថាអឺតើផ្នែកຫນ້າមួយដែលកូននឹងត្រូវការគ្រប់គ្រងមួយទៀតដែលយើងអាចធ្វើរំបីគ្រប់គ្រងកូនរបស់អ្នកដូចជាខវនិយាយយ៉ាងចឹងគឺអឺវគ្គទី2គឺចាប់ផ្ដើមខែ1មករាគឺត្រូវប្រាប់ឲ្យកូននឹងខិតខំឲ្យអស់ពីចិត្ត គ <laughs> uh, so, ឺអើតេសហ oh, ្នឹងគឺចង់ដឹងថាតើការចេះដឹងរបស់សិស្សហ្នឹងអើស្ថិតនៅក្នុងកម្រិតណាដើម្បីឲ្យគេអាចជឿគោលដៅសិក្សាដើម្បីបង្ហាត់របស់សិស្សហ្នឹងដូច្នោះសូមឲ្យកូនធ្វើឲ្យអស់ពិចិត្រហើយធ្វើដោយមើងមាត់ហើយរំលឹកគេថាកគេនឹងមិនអាចឆ្លើយសំណួរគ្រប់ទាំងអស់ដែលមាននៅលើ test diagnostic នឹងទេគឺគាត់ទៅធ្វើឲ្យអស់ពីចិត្តទៅបានហើយអនៅពេលដែលគាត់របស់ខ្ញុំបានធ្វើ test diagnostic លើទីមួយអតហៅរបីបានជាសរសៃអសនៅក្នុងគណិតពជាខ្ញុំប្រាប់ថាវាមិនអីទេគឺអអានសំណួរហើយឆ្លើយសំណួរជ្រើសចម្លើយឲ្យបានសមហេតុសមផលតាមដែលអាចធ្វើទៅបាន អឺកូនរបស់ខ្ញុំចង់ធ្វើឲ្យក្រុមសំនួរទាំងអស់បានត្រូវទាំងអស់គឺការធ្វើតេស្តនៅក្នុងផ្នែកណូស្តិកគឺมันអាចមិនមែនដោយចម្ពោះនៅការធ្វើតេស្តទេគឺអឺមិនមែនដោយគ្រូចង់ដឹកថាគ្រូចង់ដឹកយើងចេះប្រាយនិងរកអត់ទេនេះគឺកនតេស្តមួយដែលចង់និយាយពីចម្រិតខ្លាំងចម្រិតខ្សោយរបស់សាស្ត្រាស្ត្រៅការការលូតលាស់ក្នុងប្រាយដើមមួយគឺវានឹងជួយសះ អ uh, so ឺរៀនបន្ថែមទៅលើចំណុចដែលគេមានភាពខ្វះខាតវិជ្ជាគាត់នឹងປັບកូនឲ្យធ្វើតាមដែលអាចធ្វើទៅបានបើសិន JK ມັນប្រកាសជាអំពីសំណួរគឺអឺឲ្យគេធ្វើអស់ពីចិត្តហើយទៅធ្វើបន្តទៅទៀតអន្តរាឯងមានសំណួរមួយទៀតតកទងអឺអឺ FPC ចម្រៅនៅនៃテ h IRD នៅក្នុងរដ្ឋកាលីហ្វ័រញ៉ា Tamien Kru District School District អា permanence ដែលប្រើテ h IRD នេះតើមានសិស្ស permanence ដែលទទួលការធ្វើテ h នេះអឺជាងមានសំណួរណា អឺនៅរួចមកហើយមានសះអឺជាមក3លានម្សិលមិញដែលបានធ្វើតេស្តហ្នឹងនៅតាមសាលារៀនអឺមាន district ចំនួន3 4ដែលប្រើអឺតេស្តហ្នឹងមានសះរប់លានអ្នកដែលនៅប្រទេសអាមេរិកបានអឺនៅសមរម្យទីក្រុង Newark Newark ដូច្នេះយើងមានអ្នកដែលប្រើ RIA P វិញ អឺគឺនិយាយពីទំហំដែលចំនួនសាររបស់យើងបានធ្វើតេស្តហ្នឹងនៅក្នុងប្រទេសរបស់យើងដើមមូលអឺគឺនិយាយអំពីចំណុចខ្លាំងចំណុចខ្សោយរបស់សះហើយដូចណាយអឺធ្វើនៅក្នុងក្រុមហ៊ុនមួយយ៉ាងល្អសំណួរមួយទៀតដែលបានដាក់មកគឺ យើងមានសំណួរមួយសួរថាតើអឺតេស ID មានចៃតននីដែលបានប្រមូលបានមកនឹងឲ្យយើងដឹងទេអឺ ID ហ្នឹងគឺត뚜លតននីនឹងចៃបង្ហាច់តជាមួយនឹងក្រុមរក្សាទីក្រុមឡងបីទេគឺมันចៃតនៈផ្សេងទេដូច្នោះអឺសំណួរមួយទៀតតើត뚜លនឹងអពុកមារសុថាតើគ្រូយល់ទេត뚜លនឹងការធ្វើតេសនេះ អឺយើងនឹងណែនាំគ្រូឲ្យរៀនបរតធនធានយើងនឹងធ្វើកិច្ចការជាមួយគ្រូហើយនឹងអវ័យដែលនឹងចេញមកទៀតនៅក្នុងពេលអនាគតដូចនេះអឺនេះជារឿងតេសថ្មីដែល យើងកំពុងតរៀនប្រើវេឲ្យបានល្អជាងមុនជារៀងរាល់ថ្ងៃហើយក៏កំពុងតាធ្វើកិច្ចការហ្នឹងជាមួយសាសដើម្បីពូនលឿនការសិក្សារបស់សាសខេវិនខ្ញុំអឺនិកលទី10ដែលយើងប្រើ test already យើងឆ្នាំនេះនៅពេលដែលសាស តឡាប់មកវិញមានគ្រូមានកិច្ចការធ្វើច្រើនណាស់ក្នុងការធ្វើដំណាក់ទំនួងជាមួយសះអឺនេះគឺជាដៃគូក្នុងរយៈពេលវែងជាមួយនឹងกระทรวงអប់រំទីក្រុងលំពេចធ្វើយ៉ាងណាយើងចង់ចំណាយពេលវេលាបង្រៀនគ្រូអឺតាមល្បឿនយឺតយឺតឲ្យតំបីគ្រូទទួលយកបាន អឺគ្រូបានជួបប្រជុំមួយទល់នឹងមួយហើយធ្វើយ៉ាងណាឲ្យសះក្នុងឪពុកម្ដាយមានការយល់ដឹងដូច្នេះយើងចង់ប្រម៉ូទិនតាមទៅយើងអាចធ្វើតបានអឺធ្វើយ៉ាងណាដើម្បីជួយគ្រូដើម្បីប្រើទិន្នន័យហ្នឹងអឺធ្វើជាឧបករណ៍ដើម្បីធ្វើកិច្ចការហ្នឹងជាមួយសះ អឺដូចនេះយើងចង់ឲ្យគ្រូมันមានការធន់ធប់ក្នុងការប្រើឧបករណ៍ហ្នឹងអឺមាន common matte មួយចំនួនដាក់មកនិយាយថាគេបាននិយាយអពីគណិតវិទ្យាអឺខ្ញុំចង់និយាយពេលណាយើងចិច្ច download PDF ចូល ពីជារឿងមួយដែលវែងសំញាំបន្តិចយើងនឹងយកដល់នឹងមួយនិយាយអឺបើអឺមានអ្នកដាក់ជាមតិអឺដាក់មតិឲ្យយើងដឹងហើយប្រាប់ថាតើអស់លោកនៅឯសាឡាមួយណាអឺនៅពេលដែលខ្ញុំរកបានព័ត៌មានខ្ញុំនឹងដាក់បញ្ជូនប្រាប់ យើងមានសំណួរអឺតើតួនឹងស្តង់ដាអឺនេះគឺជាខ្សែបន្តតើតួនឹងព័រមៀនតើតួនឹង IRED ជានេះគឺជាការបញ្ជុល ច uh, um, uh, uh, ុះណាគឺអឺការធ្វើតេស្តហ្នឹងគឺយោងទៅតាមអឺអមច្បាប់កាលីហ្វ័រញ៉ាអឺនោផេរាគ្រូពាណិជ្ជមើលទិន្នន័យបង្ហាត់របស់គាត់ហើយនឹងបានឃើញផ្នែកបង្ហាត់ដែលមានចំនួន4អឺ domain វគ្គ1 1អឺផ្នែក1 1គឺតក្កទៅនឹងការរៀនអាន នឹងគណិបជាដូច្នេះគេនឹងដាក់តាម online ដើម្បីឲ្យគ្រូបានឃើញពីចំណុចខ្លាំងផ្សេងផ្សេងយើងថ្ងៃនេះយើងតើបតែបានធ្វើការបង្រឹកទៅដល់គ្រូអឺគណិយេពីអ្វីដែលពូគាត់បានឃើញសិស្សរបស់គាត់បានរៀនបានធ្វើគ្រូអាចមើលឃើញអឺសិស្ស ធ្វើបានល្អនៅក្នុងផ្នែកណាមួយដូច្នេះគ្រូគឺគ្រូម្ចាស់ចាំធ្វើកិច្ចការទាំងអស់នោះទេគឺកិច្ចការលម្ាក់ផ្សេងផ្សេងគឺគេបានធ្វើឲ្យរួចហើយសូមអគុណចំពោះអ្នកដែលចូលរួម ដែលប ok nang... ានប <coughs> ្រាប់ពីយើងដឹងពីទីកន្លែងដែលអស់ ਲੋ កធ្វើការអឺខេវនមានសំណួរមួយទៀតអឺទាក់ទងនឹងយីបេលទ្ធផលនៃការធ្វើតេស្តដាយណូស្ទិករបស់កូនលោកអាចជួយរំលែកពន្យល់មិនបាននៅពេលដែលយើងចិច្ចចូលមើលតូខេហត្ថពុរ Parent View អឺនេះគឺជារបាយការ no ណ៍តាម bueno, ប្រព័ន្ធ electronic នៅពេលយើងចុចមើល어 profile view 어ដែលនឹកឃើញបរិមានផ្សេងផ្សេងដូចជាកម្មវិធី ID 어របាយការណ៍របស់ក្រមគ្រូសាដែលនឹកឃើញរបាយការណ៍2어គឺតធតទៅនឹងរបាយការណ៍នៃការរៀនអាណនិងរបាយការណ៍មួយទៀតតធនឹងគណិតវិទ្យា ខ្ញុំអាចឆ្លើយសំណួរអតត្តន័ងកម្មវិធី already already គឺជាការធ្វើប័ត្រវិនិច្ឆ័យដែលដាក់សំណួរទៅឲ្យសិស្សហើយឲ្យសិស្សឆ្លើយសំណួរផ្សេងៗអឺបើមិនចេះលេខតើតួនឹងការអឺធ្វើកណិតា geometry ហើយដើម្បីចង់ដឹងពីការចិត្តកម្រិតចិត្តដឹងរបស់សិស្ស i excel គឺជាកម្មវិធីផ្នែកមួយទៀតជំនួយផ្សេងមួយទៀតដែលអឺครูអាចយកវាមកប្រើដើម្បីឲ្យសិស្សធ្វើជាតេស្តដើម្បីអឺធរំដើម្បីឲ្យសិស្សបានរៀនទៅលើចំណុចណាដែលគេត្រូវការជំនួយភាពខុសគ្នាគឺ អឺមួយគឺរោគពីចំណុចខាងចំណុចសោយហើយ i access គឺជួយអឺជួយសដើម្បី i check ដល់នៅចំណុចហ្នឹង Chris យ៉ាងមែនសំណួរដាក់មកទៀតតើទួងនឹង கோ ដាវដែលបានដាក់មកពីការធ្វើតេស្ត already អើខ្ញុំសង្ឃឹមថា ਲੋ កបាននឹងជួយបញ្យលបន្តិចអឺតាគោលដៅរបស់គេធ្វើយានាយកមកប្រាប់សិស្សឲ្យជួយសិស្សដើម្បីអឺបង្ហាត់គេដើម្បីឲ្យរៀនតន្ត្រាន I ready platform គឺដាក់ជាទិន្នន័យ អឺដែលនិយាយថាតាសអាចមានការចោះអនថយកម្រិតណាក្នុងមួយឆ្នាំអឺដើម្បីអឺជួយសះដើម្បីឲ្យបានរៀនតាន់ដែលណូវ៉េដែលគេមានការបាត់បាត់បងអឺគឺធ្វើយ៉ាងណាដើម្បីអស់សះមានការលូតលាស់ពិសេសទៅរកកោដៅ បងសន្តិជាអសិស្សដែលរៀនតន្តគេយើងចង់ឲ្យសិស្សហ្នឹងរៀនឲ្យបានលឿនពីមជ្ឈមណ្ឌលហ្នឹងតតទៅទៀតបងសន្តិជាកូនរបស់យើងមានការអន្តរធួយគឺគេដាក់ជាកម្មរងការមួយដើម្បីជួយកូននឹងឲ្យរៀនតន្តយើងធ្វើយណា ចងអីកូននឹងរៀនទៅតាមកូដារបស់គេហើយនឹងធ្វើការអបអរសតូរគេនោះពេលតែគេធ្វើបានល្អដូច្នោះយងអាចតាមបានផលិតមើលអឺយងចង់ដឹងថាសិស្សហ្នឹងគឺនៅក្នុងកម្មវិធីពូកែរៀនពូកែឬក៏ត្រូវជួយសិស្សក្នុងពេលតែគេត្រូវការឡ ოვნ នឹង អបែកខ្ញុំចង់និយាយបន្តទៀតគឺនេះនេះគឺនិយាយដើម្បីធ្វើរំបីជួយក្មេងឲ្យរៀនកាន់ឆាប់ចេះឧទាហរណ៍ក្នុងនាមជាគ្រូបើមិនចេះខ្ញុំឲ្យធ្វើតេស្ត already អឺដោយខ្ញុំមានកូនសាសមួយដែលធ្វើមិនបានប្រទូល្អឬក៏មានការលំបាកទៅទួលនឹងការយល់ពាក្យពេចយើង នោះជាសាមញ្ញយល់ដោយសារតែមានពាក្យពេច្យលម្អនៅក្នុងហ្នឹងអឺធ្វើយ៉ាងណាដើម្បីឲ្យក្មៃនឹងមានឱកាសចូលដើម្បីឲ្យសះនឹងអានស៊ីផោសធ្វើត្បិតតែគេមិនយល់ពីពាក្យពេច្យតែគេអានហ្នឹងដូច្នេះអឺជាជានឹងការធ្វើតេស្តទៅលើពាក្យពេច្យរបស់គេ គឺយើងត្រូវបង្ហាត់រៀបពេចតឲ្យគេដើម្បីឲ្យសិស្សនឹងត្រៀមខ្លួននៅក្នុងការធ្វើតេស្តអឺធ្វើយ៉ាងណាដើម្បីឲ្យគេបានរៀនអ வை មួយដើម្បីសំស្របទៅនឹងកម្រិតធ្នាក់ដែលគេរៀននៅពេលដែលគេរៀនធ្នាក់ទី3គឺដើម្បីធ្វើយ៉ាងណាដើម្បីឲ្យគេរៀនតាន់គេនៅក្នុងធ្នាក់ដែលគេកំពុងតែរៀននឹង អឺតាមការសិក្សាស្រាវជ្រាវឃើញថាការបង្ហាត់តាមរបៀបហ្នឹងគឺមានប្រសិទ្ធភាពខ្ពស់ judgement ឃើញសំណួរមកសំនាក់មកច្រើនអឺនេះ ដូច្នេះអឺអឺយានឹងបិទអង្គប្រជុំអឺតាអឺសមាជិកអង្គប្រជុំ already មានអ្វីចង់និយាយបន្តខ្ញុំសូមអរគុណដែលបានឲ្យយើងមកចូលរួមហើយនឹងអឺមានឱកាសផ្ដាល់ការបញ្ញល់ពីកម្មវិធី already អឺការគាំទ្រពីក្រសួងនិស្រតិគឺពិតជាអស្ចារ្យណាស់យើងដឹងថាអឺ ដៃគូរបស់យើងនេះនឹងនៅតែបន្តរូតរីកដោះដាល់សូមអរគុណដែលបានមកចូលរួមក្នុងរាត្រីនេះអឺនឹងសូមដាក់ជា email ក្នុង form ហើយយើងនឹងអឺតទៅវិញតាមដែលអាចធ្វើតបានហើយនឹងប្រោចចម្លើយទៅតាមស្នូកដាក់ហឡុកដាក់មក